កំមាយអូមកដេកមកគេស្រាប់ខោអើយទុយម៉ាយនេះលពឹសណាស្ងៀមតែគេស្រាប់ខោអើយណាស្ងៀមខ្លួនចាំមកផ្ទះស្រាប់ខោស្រាប់អើយចាញ់សិនគូតអាចស្អុយងោហឹមណាគេគូតអាចស្អុយងោងើបមកអេបាក់ពោះបាក់ពោះនេះពូនលាមើហាងើបដេកហើយដេកនេះហើយអាយនឹងពឹសមកណៃពឹសមកណៃហ៎បាក់មកអីមកនេះសម្រាប់ខាំបានពឹសមកបាទតិចតិចហើយកណារបស់បាទបបពីជាបាទលោកថាមកពីវត្តពុទ្ធសាសនាពុទ្ធវិទ្យាណាមអពុរៈមកដេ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 កបាទ
tiết à? Thấy bạn ông ba cái trò mày nữa lục ba lá chị tạo sự bù ăn còn giáp ơi coi mà bạn mạng có bong tự bạn rồi.